លាប់ចង់សម្លាប់វាដល់ពេលហើយមានណាវារត់វិភ័យវាអើវិញហ្នឹងហ្មងអានេះខ្ញុំដឹងខ្យល់ទេស្មានតែបែនឹងតាមសម្លាប់អីចឹងណាបាទសួស្តីប្រិយមិត្តយ៉ាងហ្នឹងខ្ញុំនឹងនាំបងប្អូនទៅមើលរឿងមួយគឺរឿងហ្នឹងក៏ប្លែកមែនតើហ្មងកុំឲ្យខាត់ពេលយូរទៅមើលទាំងអស់គ្នាដំបូងហ្នឹងគឺអឺសិស្សសាលាមួយក្រុមហ្នឹងគេទៅដើរលេងនៅក្នុងព្រៃអញ្ចឹងហើយមានបុរសពីរនាក់ហ្នឹងក៏ទៅជាមួយដែរបុរសពីរនាក់ហ្នឹងគឺចិត្តល្អទេប៉ុន្តែមើលទៅដូចមនុស្សមានមិនសូវអញ្ចឹងណាអញ្ចឹងអឺខាងក្មេងៗហ្នឹងគិតថាខាងប្រុសពីរនាក់ហ្នឹងគឺជាអប៉ិមួយហ្នឹងកំពុងតាកាប់ឈើអញ្ចឹងកាប់ឈើអញ្ចឹងហើយអត់ដឹងថាមានក្មេងៗម្នាក់ហ្នឹងយល់ច្រឡំថាអប៉ិហ្នឹងសម្រាប់មិត្តភក្តិគេអញ្ចឹងណាហើយអប៉ិហ្នឹងកំពុងតាកណ្ដាអាឈើអញ្ចឹងណានៅកន្លែងហ្នឹងហើយកំពុងចង់កាប់អាឈើប៉ុន្តែមានក្មេងៗសិស្សសាលាមួយក្រុមហ្នឹងគេស្មានថាអាប៉ែហ្នឹងសម្រាប់មិត្តភក្តិគេអញ្ចឹងណាហើយគេមកមិនសម្រាប់ទេចាប់មិត្តភក្តិគេមកអញ្ចឹងណាហើយគេក៏នាំគ្នាជាងថាគេមកលបមើលអញ្ចឹងអានេះកំពុងតែអាប៉ែហ្នឹងកំពុងកាប់ឈើឥឡូវគេកំពុងកាប់ឈើហើយឥឡូវគេមកហើយនេះគេមកមើលថាអាពីរនាក់ហ្នឹងធ្វើបាបមិត្តភក្តិគេអត់ Oh, Jesus. មើលទៅរៀងអឺរំភើបរន្ធត់ញាប់ញ័រអញ្ចឹងណាអាកាប់ឈើហើយសិលចំមេសម្បុកមួយអាម៉ាល់ហើយមេអាម៉ាល់ដេញហើយក៏មានដៃអាណាដៃអីចឹងអានេះស្មានថាអាប៉ែហ្នឹងសម្លាប់ចង់សម្លាប់វាដល់ពេលហើយមានណាវារត់វិភ័យវាអើវិញហ្នឹងហ្មងអានេះខ្ញុំដឹងខ្យល់ទេស្មានតែប៉ែហ្នឹងតាមសម្លាប់អីចឹងណាអានេះគ្នាអាម៉ាល់តិចអាម៉ាល់ខ្មុំទេតែនឹងតិចហើយអានឹងវាមិនព្រមបោះអាឈើនឹងចេញវាទៅចិត្តកាន់ហើយរត់តាមទៀតអានេះវាស្មានតែអានឹងចង់សម្លាប់វាវិភ័យវារត់ចង់មកហើយអានេះគេមកចុះអានេះអត់តាមអញចង់មិនទេមិនចឹងអឺថ្ងៃនេះរត់ទៅបុកឈើងមកមួយថ្ងៃអេចេះមានបើអានេះលក្ខណៈថាចំថ្ងៃសយខ្លាំងហ្មងតែនឹកឃើញតែអូអានឹងរត់គេចពីខ្មុំអញខំរត់តាមបល់យកងាប់ទៅទេអើចេះមានបងឯងចាប់ចាំមិនថាមុនធ្វើអីយើងគិតឲ្យច្បាស់សិនកុំចេះតែភ័យខ្លាចអីចឹងណាគេអានេះគេហៅថា misunderstanding ខ្លាំងហ្មងយើងធ្វើអីមួយយើងធ្វើគិតទាំងអស់គ្នា Here we go. Big roll. Five.